ផ្សិតច្រើនប្រភេទមានហាងឆេងល្អខណៈផ្សិតដំបូកឬផ្សិតខ្មៅតម្លៃកប់ពពកឈ្មោះសម្រុកប្រមូលទិញខណៈដល់រដូវប្រជាពលរដ្ឋចាស់ក្មេងនាំគ្នាដើរចូលក្នុងព្រៃរុករកអនុផលព្រៃឈើដូចជាដកផ្សិតប៉ក់ផ្សិតកែវផ្សិតរងាផ្សិតកាចោផ្សិតកងោកផ្សិតស្មាច់ផ្សិតយូខានិងផ្សិតដំបូកឬគេតែងតែហៅផ្សិតខ្មៅដែលមានតម្លៃជាងគេក្នុងចំណោមផ្សិតទាំងនេះកំពុងមានហាងឆេងល្អប្រសើរត្រូវបានក្រុមឈ្មួញខ្មែរដើរប្រមូលទិញពីប្រជាពលរដ្ឋគ្រប់ទិសទីរួចដឹកជញ្ជូនមកចាក់កោនៅទីតាំងមួយកន្លែងស្ថិតនៅក្នុងភូមិស្រះឈូកដើម្បីរៀបចំដាក់ឡើងរថយន្តដឹកជញ្ជូនបន្តទៅលក់ឲ្យឈ្មួញនៅឯប្រទេសថៃតាមច្រកទ្វារអន្តរជាតិជួមស្ថិតនៅក្នុងភូមិជួមឃុំត្រពាំងព្រៃស្រុកអន្លង់វែងខេត្តឧត្តរមានជ័យកាលពីព្រឹកថ្ងៃទី16ខែមិថុនាឆ្នាំ2024ម្សិលមិញនេះលោកសាសហុចមេភូមិអូក្រញូងនៅព្រឹកថ្ងៃទី17ខែមិថុនាឆ្នាំ2024នេះបានរៀបរាប់ប្រាប់សារព័ត៌មានថាភូមិអូក្រញូងបានបង្កើតឡើងស្ថិតលើកំពូលភ្នំដងរែកតាមខ្សែបន្ទាត់ព្រំដែនកម្ពុជាថៃកាលពីកន្លងទៅបច្ចុប្បន្ននេះប្រជាពលរដ្ឋចាស់ក្មេងបាននាំគ្នាដើរចូលព្រៃរុករកអនុផលព្រៃឈើដកផ្សិតយកមកលក់ឲ្យក្រុមឈ្មួញខ្មែរបានកម្រៃលុយកាក់បន្តិចបន្តួចសម្រាប់ដោះស្រាយជីវភាពចិញ្ចឹមជីវិតដោយឡែកគេបានសង្កេតឃើញស្ត្រីម្នាក់មានទឹកមុខញញឹមញញែមកំពុងតែមានសកម្មភាពញាប់ដៃញាប់ជើងរែងផ្សិតឲ្យជ្រះដីនិងច្រកផ្សិតទៅក្នុងថង់ក្នុងចំណោមមនុស្សក្មេងចាស់ប្រុសស្រីជាច្រើនអ្នកបានរៀបរាប់ឲ្យដឹងថាក្រុមឈ្មួញខ្មែរបានដើរប្រមូលទិញផ្សិតគ្រប់ទីកន្លែងហើយដឹកជញ្ជូនយកមកចាក់កោជារៀងរាល់ថ្ងៃនៅក្នុងភូមិស្រះឈូកក្នុងឃុំត្រពាំងព្រៃស្រុកអន្លង់វែងដើម្បីរៀបចំច្រកដាក់ចូលក្នុងថង់ក្នុងមួយថង់មានទម្ងន់10គីឡូក្រាមបន្ទាប់មកក្រុមឈ្មួញដឹកជញ្ជូនទៅលក់ឲ្យក្រុមឈ្មួញថៃហើយពួកគាត់អាចរកចំណូលបានមួយព្រឹកមួយព្រឹកចំនួន 30,000 រៀលផងដែរតកតងនឹងព័ត៌មានផ្សិតនេះដែរសារព័ត៌មានយើងបានជួបស្ត្រីម្នាក់ដែលក្រុមឈ្មួញដើរប្រមូលទិញផ្សិតឈ្មោះមនណេតាហៅចៃចិនអាយុ45ឆ្នាំរស់នៅភូមិរាជានគរសង្កាត់ស្ទឹងត្រែងក្រុងស្ទឹងត្រែងខេត្តស្ទឹងត្រែងបានធ្វើបទសម្ភាសជាមួយអ្នកយកព័ត៌មានកាលពីរសៀលថ្ងៃទី16ខែមិថុនាឆ្នាំ2024ម្សិលមិញនេះថាពួកគាត់បានដើរប្រមូលទិញផ្សិតពីតាមបណ្ដាខេត្តផ្សេងៗដូចជានៅខេត្តមណ្ឌលគិរីរតនគិរីខេត្តព្រះវិហារនិងខេត្តឧត្តរមានជ័យស្ត្រីជាឈ្មោះខាងលើបានបន្តថាខណៈនេះដែរក្នុងការប្រមូលទិញដូចជាផ្សិតប៉ក់ក្នុង1គីឡូតម្លៃ5,000 រៀលលក់ទៅឲ្យឈ្មួញថៃក្នុង1គីឡូតម្លៃ60បាតផ្សិតកែវទិញក្នុងតម្លៃ5,000 រៀលលក់ទៅឲ្យឈ្មួញថៃក្នុង1គីឡូ60បាតផ្សិតស្មាច់ទិញក្នុងតម្លៃ 10,000 រៀលលក់ទៅឲ្យឈ្មួញថៃក្នុងតម្លៃ1គីឡូ120បាតផ្សិតយូខាក្នុង1គីឡូតម្លៃ 20,000 រៀលលក់ឲ្យឈ្មួញថៃក្នុង1គីឡូតម្លៃ220បាតផ្សិតកាចោ1គីឡូតម្លៃ80,000រៀលលក់ឲ្យឈ្មួញថៃក្នុង1គីឡូតម្លៃ900បាតផ្សិតកងោកក្នុង1គីឡូតម្លៃ25,000រៀលលក់ឲ្យឈ្មួញថៃក្នុង1គីឡូតម្លៃ300បាតចំណែកផ្សិតដែលមានតម្លៃថ្លៃជាងគេក្នុងចំណោមផ្សិតនានាគឺផ្សិតដំបូកឬគេហៅថាផ្សិតខ្មៅដែលប្រជាពលរដ្ឋតែងតែយកមកប្រើជាថ្នាំឱសថបុរាណស័ក្តិសិទ្ធិទិញក្នុង1គីឡូក្នុងតម្លៃ500,000រៀលលក់ទៅឲ្យក្រុមឈ្មួញថៃក្នុង1គីឡូតម្លៃ6,000បាតហ្វាហ្វា007ជាជំរើសវេទិកាកំសាន្តដែលល្អបំផុតសម្រាប់លោកអ្នកហ្វាហ្វា007ធំជាងគេល្អផ្ដាច់គេ